មាសថ្ងៃនេះនៅតែបន្តកើនឡើងទៅលើរហូតអញ្ចឹងនៅថ្ងៃទី23ខែធ្នូឆ្នាំ2025បងបងសង្កេតឃើញថាគឺមាសកំពុងតែមានការកើនឡើងជាបន្តបន្ទាប់ជាពិសេសគឺជិតដល់ឆ្នាំ2025ទៀតគឺមាសកាន់តែកើនឡើងអញ្ចឹងសម្រាប់ថ្ងៃនេះបងប្អូនទាំងអស់គ្នាមាសគឺមានតម្លៃ 1G 539ដុល្លារក្នុងមួយ G ហើយមួយតម្លឹងមានតម្លៃ5388ដុល្លារក្នុងមួយតម្លឹងអញ្ចឹងបងបងចាំមើលថាបើសិនជាវាកំពុងតែឡើងចឹងតើយើងអាចតាមទិញឬក៏តាមលក់សិនពួកអីយើងអត់ទាន់ដឹងថាតម្លៃវាឡើងវាឡើងដល់កម្រិតណាទេសម្រាប់បងបងដែលទិញមាសនៅខាងក្រៅបងបងអាចទុកសិនហើយសម្រាប់បងបងដែលធ្វើការទិញលក់មាសនៅក្នុង digital បែបនេះគឺសម្រាប់បងបងដែលគាត់ទិញអត់ទាន់គាត់អាចចាំលក់រងចាំលក់នៅពេលតម្លៃដែលវាហើយបំផុតវាឡើងបំផុតអញ្ចឹងនៅពេលដែលវាចុះគឺវាចុះលឿនខ្លាំងមែនទែនអញ្ចឹងសម្រាប់បងបងដែលអត់ទាន់មាន account ក្នុងការបង្កើតធ្វើការជួញដូររូបិយប័ណ្ណអន្តរជាតិហាងឆេងបែបនេះទេបងបងអាចធ្វើការបង្កើតបែបដកដាក់លុយដោយខ្លួនឯងស្រួលរហ័សហើយទាន់ចិត្តទៀតអញ្ចឹងជាពិសេសសម្រាប់អ្នកបងបងដែលគាត់ទិញអត់ទាន់នៅតម្លៃណាមួយអញ្ចឹងគឺនៅក្នុងហ្នឹងគឺយើងអាចទិញលក់ក្នុងហ្នឹងលឿនលឿនចំណេញលឿនលឿនបានអញ្ចឹងនៅក្នុងនេះគឺរបៀបប្រើប្រាស់របៀប buy sell គឺងាយស្រួលខ្លាំងមែនទែនហើយខាងបងអូនក៏មានការបរៀនការណែនាំក្នុងការប្រើប្រាស់អីផ្សេងៗបានដែរអញ្ចឹងសម្រាប់បងបងមានចម្ងល់អាច chat ឬក៏ inbox មកតាម page បាន។